บ้านนี่คือเจียวไว้แต่ขยมจองบางหางตะการบอมปนงอกเนธาแอบระบบขมายยังมวยนี้คือยังเลี้ยงยีสรูนเหมือนเต้นหอยกาดอกลุยก็ยังดอกบานยังเปิดประกอบได้บ้านเราสุดได้บอมปนงอกนี้บ้านหอยก็สมสวากรมได้บ้านสำหรับการโจรหมกกันชแนลระบบขยมสายจิตทำไมบ้านหอยสำหรับวิดีโอมวยนี้ขยมหนึ่งทัวการบางหางตะการบองปนงอกนี้บ้านปีระเบียบในการดอกลุยเจนปีแอบระบบขมายจึงมวยบ้านได้มินชมูท่าแคมฟิกไอสำหรับแอบมวยนี้บองปนงอกนี้ภายจิตดังหอยบ้านการรกลุยคือมินลักษณะงีสรุลเหมือนเต้นโดยกรอนแต่บองปนงอกนี้ทัวการโพรูปบ้านจุดลายรูปจุดขมันรูปบ้านหรือก็จุดเซียนรูปคือบองปนงอกนี้หนึ่งตัวบ้านตึกประบ้านตึกจัดบองปอนอักนี้ให้บ้านให้สำหรับการรกลุยจีมวยหนึ่งแอบมวยนี้คือบองปอนอักนี้อาจการเลี้ยงโดยสไลด์บ้านคือมันกำหนดในจำนวนเป็นตัวบองปอนอักนี้ตีบ้านให้ในปีนี้คือขยมรกบ้านลุยบ้านจำนวน$50จุดไซส์ปีเซนให้บ้านสำหรับปีนี้บ้านก็จะเปเวลียมวยได้ขยมทัวการบางหางบ้านปีระเบียบในการดอกลุยได้บ้านใช้บองปอนอักนี้มนหนึ่งทัวการบางหางแต่การบองปอนปีระเบียบในการดอกลุยเช่นปีแอบมวยนี้นะบ้านขยมดังทัวการบางหางบาดตีมุ้ยขยมดังทัวการบางหางแต่การบองปอนอักนี้บาดได้ทำไมปีระเบียบในการโจชมูมันติดสันบาดให้ตีปีสำหรับบองปอนได้เหมือนตอนบาน subscribe แต่เลยช anel บางยมนะบาดส่งบองปอนอักนี้ช่วยจดในบทตรง subscribe เนี่ยมวยพ้องบาดประตอบมกจดในเลยรูปสัญญากันดังบาดไม่จะตัวบ้านในวิดีโอทำไมแปะปอนแต่เลยกันเลยในจำนวนดังบาดก็แปะปอนแต่เลยการรกลุยบาดจมวยหนังแอปหรือก็เว็บไซต์เซ็งจิตรานติดได้ขยมบานทัวการบางหางในขนมช anel มวยนี้บ้านจะบองปอนนี้ยมโซมันจัดดิฉันสำหรับแอบมวยนี้นะบองปอนได้แต่งแต่ชาซูยมทาตายังอาจดอกโจตกันกันเนี่ยในวิงได้บานได้หรือก่อนบ้านแล้วยมโซมันจัดท่ายังอาจทุกการดอกบานโจกันเนี่ยในวิงบานหอยนะยังอาจดอกโจกันเนี่ยในวิงบานหอยไอสำหรับตรูมันนี้บทตามการบัญชีระบบมันจะแอบคือกอดบานมันจัดท่านั่งทุกการดอกโจตกันนะตรูมันนี้มือเตียนบนใต้ในเป็นนี่คือมันตอนมีนมุกเงียมวยนิตีบ้านแต่แล้วก็หมอคาดไปอยู่สำหรับบองปอนได้ทำไมได้จังทุกการโจชมูรกลุยจีมวยหนึ่งแอบระบบขมายยังมวยนี้นะบองปอนงอกนี้อาจโจลแต่คางกราววิดีโอระบบขยมเมาส์บ้านนี้บองปอนงอกนี้บ้านสำหรับบองปอนได้กำปงแต่ตามด้านตุสนาวิดีโอขยมนะบองปอนงอกนี้กรอนแต่จุดกลายสัญญานี้บ้านจกราวนั้นยังจุดเลือหนึ่งเมาส์บ้านเอาไปได้จุดเมาส์บองปอนงอกนี้หนึ่งคืนกลายเนี่ยบ้านได้ขยมบ้านทุกการดัดลิงหนึ่งคางกราวนึงอ่ะจังบองปอนงอกนี้กรอนแต่จุดเลือลิงหนึ่งเมาส์บ้านเอาไปได้บองปอนงอกนี้จุดเลือลิงระบบขยมบองปอนงอกนี้หนึ่งโจมกันตุ่มรงแบบนี้บ้านนี้คือจุดตุ่มรงมวยได้บองปอนงอกนี้เตยทุกการบ่มเป็นปอร์มีนมวยจำนวนในขนมแอบระบบมายืงบ้านอะไรในตรองจำนวนนี้บองปอนงอกนี้ปัจจุบันคือไงบางครั้งเลือคือยังเตยทุกการบ่มเป็นใน username บางครั้งกลางคือ email address บางครั้งกลางมือติดคือ password ให้ครั้งกลางมือติดคือยังทุกการ confirm ใน password ได้บ้านอะไรได้ทราบแต่ขยมบ้านทุกการบ่มเป็นรู้ใช้ขยมดังทุกการบางหางแต่มาดองบ้านนี้บองปอนงอกนี้บาง username คือยังเตยทุกการดัชมูระบบบองปอนงอกนี้แต่มาดองบ้านดาวดับปุ่มจำบัตรทุกการดอกคลีตีเอาการดัชมูนี่คือเติมมีการจองจำพองนะในตรองจำนวนนี้นะบางยังทุกการด่ามาสอทงกับบ้านสอโตยกับบ้านไหนบางครั้งกลางคืออีเมลแอดเดรสยังช่างยมชื่อทาบองปอนงอกนี้ไปจีมีไหนสำหรับอีเมลนะยังเติมแต่มีอีเมลกรุ๊ปนี้บ่าไอ้ประตูม้าคือยังกระเลยมาเมื่อครั้งกลางบางครั้งกลางนี่คือเกด่าทาพาสเวิร์ดบางครั้งกลางมันติดคือพาสเวิร์ดจังพาสเวิร์ดแต่งปีนี่คือจะพาสเวิร์ดแต่มวยตีปนใต้สำหรับการด่าพาสเวิร์ดนี้คือเติมแต่มีการจองจำโดยครูนไอพองนะในตรองจำนวนนี้นะบางคือมีจองจำโดยครูนไอบางประตูมาติดบองปอนงอกนี้หนึ่งคืนกลางครั้งกลางเนี่ยบางคือเกด่าทา gender ไอ gender นี่คือชื่อกลางในบองปอนงอกนี้นั่งเติมทัวการหรือบางเพศโปรหรือกับเพศสไลนะบางคือยังจุดในตรองจำนวนนั้นดำใบทัวการหรือบางโปรดับโปรสไลกระดาษสไลเมาไอประตูปียังทัวการบ่มปิงข้างเรือนี่รุยรอละห้อยบองปอนงอกนี้เติมกระเลยมาเมื่อครั้งกลางบางได้เกี่ยวยังนั่งทัวการคริสในเรือปอบในมวยบางประตูปียังทัวการคริสรุยรอละห้อยยังจุดในเรือปิดทาง let's go นี่เมาบ้านเอาไปได้บองปอนงอกนี้จุดรุยห้อยบองปอนงอกนี้นั่งโจมกันตุ่มรงทำไมนั่งแทบทำไมบ่านี่คือเชื่อแทบมวยได้บองปอนงอกนี้นั่งเติมทัวการบ่มปิงบ้านก็ด่ารูปทอระบายยืงนะบ้านคือยังเติมทัวการด่ารูปทอระบายยืงเมาจังยังจุดในเรือนั่งเมา ไ
ហើយយើងធ្វើការរើសនៅរូបភាពណាមួយបាទនេះគឺខ្ញុំបានធ្វើការដាក់រូបថតរបស់ខ្ញុំរួចហើយបាទគឺខ្ញុំបានដាក់រួចហើយបន្ទាប់ពីយើងដាក់រួចហើយបងប្អូនអរគ្នាត្រូវកលេចមើលខាងក្រោមបាទដែលមានពាក្យថា save និង continue បាទយើងចុចនៅលើនឹងមកបាទបន្តមកទៀតយើងនឹងចូលមកកាន់ tab ទី2បាទ tab ទី2នេះគឺបងប្អូនទាំងអស់គ្នាត្រូវធ្វើការបំពេញបាននៅ first name last nameបាទ country ហើយនឹង birthday បាទហើយនៅខាងលើគឺយើងត្រូវធ្វើការដាក់ឈ្មោះរបស់យើងឥឡូវខ្ញុំសូមបង្ហាញតែម្ដងបាទនេះឃើញទេបាទនេះគឺខាងលើនេះគឺឈ្មោះរបស់ខ្ញុំហើយណាទាំងពីរហ្នឹងណាទាំងឈ្មោះតកូលនិងឈ្មោះរបស់ខ្ញុំបន្ទាប់ពីយើងដាក់រួចហើយបងប្អូនទាំងអស់គ្នាត្រូវចុចកន្លែងនេះបាទ select country ណាបាទ country នេះគឺយើងត្រូវធ្វើការ select ដើម្បីរើសនៅទីតាំងប្រទេសកម្ពុជារបស់យើងបាទយើងចុចនៅលើហ្នឹងមកបាទនៅពេលដែលចុចមកបងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះណានេះគឺជាទម្រង់ដែលបងប្អូនទាំងអស់គ្នាត្រូវធ្វើការរើសនៅទីតាំងប្រទេសកម្ពុជាយើងហើយដល់ពេលដែលយើងចុចហើយយើង scroll ពីក្រោមឡើងមកលើមកយើងនឹងឃើញនេះគឺគេដាក់ថា Cambodia បាទយើងគ្រាន់តែចុច select ទៅលើ Cambodia នឹងមកយើងនឹងជាប់ហើយបាទនេះឃើញទេCambodia នឹងជាប់ហើយឥឡូវអ្វីដែលយើងធ្វើមួយទៀតណាបងប្អូនអរគ្នាត្រូវកលេចមកមើលខាងក្រោមបាទគឺគេដាក់ថា birthday កន្លែងនេះគឺយើងត្រូវធ្វើការកំណត់នៅអាយុរបស់យើងបាទគឺថ្ងៃខែឆ្នាំកំណើតរបស់យើងហើយបងប្អូនអរគ្នាអាចធ្វើការដាក់ឲ្យពិតប្រាកដមកបាទវាមិនជាបញ្ហាអីទេណានៅត្រង់ចំណុចនេះណាបាទដើម្បីធ្វើការកំណត់នៅអាយុរបស់យើងបានបងប្អូនអរគ្នាត្រូវកលេចមកមើលត្រង់ចំណុចនេះនៅពេលដែលយើងចុចហើយវានឹងឃើញទម្រង់បែបនេះណាយើងកលេចមកមើលត្រង់ចំណុចខែបាទចំណុចខែនេះគឺយើងត្រូវចុចនៅលើនឹងមកបងប្អូនអរគ្នានឹងឃើញទម្រង់បែបនេះបាទដូចគ្នាដូចមិញអញ្ចឹងដែលយើងរើសទីតាំងនៃប្រទេសអញ្ចឹងណាបាទយើងអាចធ្វើការរើសនៅខែណាមួយសម្រាប់បងប្អូនខែណាយើងចុចទៅលើខែហ្នឹងមកណាយើងចុចលើខែហ្នឹងបាទនៅពេលដែលយើងចុចហើយបងប្អូនអរគ្នាត្រូវរើសនៅឆ្នាំទៀតយើងគ្រាន់តែចុចនៅលើឆ្នាំមកគឺគេនឹងបង្ហាញនៅចំណុចនេះដដែលបាទគ្រាន់តែជាឆ្នាំបាទ1900ប្រហែលអញ្ចឹងទៅហើយបងប្អូនអរគ្នាអាចរើសឆ្នាំកំណើតរបស់បងប្អូនគ្នាហើយយើងគ្រាន់តែចុច select ទៅបាទគឺជាការស្រេចហើយបន្ទាប់ពីយើងរើសខែហើយនឹងឆ្នាំរួចហើយក៏យើងត្រូវធ្វើការរើសនៅថ្ងៃមួយទៀតដែរសម្រាប់ការរើសនៅថ្ងៃបងប្អូនអរគ្នាគ្រាន់តែយកម្រាមដៃចុចទៅលើថ្ងៃណាមួយដែលមាននៅខាងក្រោមនេះយើងចុចទៅលើថ្ងៃមកយើងនឹងបានធ្វើការបំពេញរួចរាល់ហើយបាទនេះនៅពេលដែលយើងធ្វើការរើសនៅថ្ងៃទៀតបងប្អូនអរគ្នានឹងឃើញទម្រង់បែបនេះបាទគឺយើងបានធ្វើការបំពេញរួចរាល់អស់ហើយនេះគឺជាចំណុចដែលចុងក្រោយហើយដែលយើងត្រូវធ្វើការបំពេញព័ត៌មាននៅក្នុង app មួយនេះណាបាទហើយបងប្អូនអរគ្នាត្រូវកលេចមើលខាងក្រោមបាទបន្ទាប់ពីយើងបំពេញព័ត៌មានហើយយើងនឹងឃើញពាក្យថា save និង continue បាទយើងចុចនៅលើនឹងមកបាទនៅពេលដែលបងប្អូនអរគ្នាចុចនៅលើនឹងមកយើងធ្វើការបំពេញរួចរាល់ហើយអញ្ចឹងមានន័យថាយើងចុះឈ្មោះទទួលបានជោគជ័យហើយអញ្ចឹងយើងចូលទៅកាន់ទម្រង់នៃ app របស់យើងវិញបាទនេះបងប្អូនទាំងអស់គ្នាបន្ទាប់ពីបងប្អូនទាំងអស់គ្នាបានធ្វើការចុះឈ្មោះរួចរាល់ណាបងប្អូនទាំងអស់គ្នានឹងចូលមកកាន់ទម្រង់នៃ website សម្រាប់ app របស់យើងនេះគឺយើងអាចប្រើជាលក្ខណៈ website ក៏បានយើងប្រើជាលក្ខណៈ app ក៏បានដែរសម្រាប់បងប្អូនដែលមិនចង់ឲ្យពាក់ព័ន្ធទៅលើការ download បងប្អូនទាំងអស់គ្នាក៏អាចប្រើជាលក្ខណៈ website អញ្ចឹងហើយបើសិនជាបងប្អូនគ្នាចង់ download ខ្ញុំនឹងធ្វើការបង្ហាញតិចសិនបាទហើយសម្រាប់បងប្អូនដែលចង់ប្រើជាលក្ខណៈ app បងប្អូនគ្នាគ្រាន់តែចូលទៅកាន់ Play Store បាទសម្រាប់ Android ហើយបន្តមកយើងនឹងឃើញប៊ូតុង search យើងគ្រាន់តែ search ពីថា Camfect នេះឃើញទេយើងចុចមកបាទ Camfect ហ្នឹងហើយបងប្អូនទាំងអស់គ្នានឹងឃើញហើយនេះឃើញទេនៅខាងលើគេនឹងតែម្ដងយើងគ្រាន់តែចុចនៅលើ app ហ្នឹងមកយើងធ្វើការដំឡើងមកហើយយើងបំពេញនៅ username ហើយនឹង password មកបាទគឺជាការស្រេចបាទតើឥឡូវកុំឲ្យខាតពេលយូរឥឡូវខ្ញុំនឹងធ្វើការបង្ហាញតិចសិនសម្រាប់ app មួយនេះយើងគ្រាន់តែធ្វើការចុច like ទៅលើរូប comment រូបឬក៏ post នឹងរូបឥឡូវខ្ញុំសូមបញ្ជាក់តិចសិននៅពេលដែលយើងឃើញអញ្ចឹងយើងចុច like មកឃើញទេយើងចុច like ហ្នឹងគឺយើងទទួលបានពិន្ទុហើយមួយទៀតការទទួលបានពិន្ទុមួយទៀតគឺយើងគ្រាន់តែចុចកន្លែង comment ហើយយើង comment មកបាទតើយើង comment ឲ្យត្រូវជាមួយនឹងរូបភាពរបស់គេអញ្ចឹងណាបាទឥឡូវដោយសារនេះខ្ញុំគ្រាន់តែធ្វើការ comment ឧទាហរណ៍ហើយបន្ទាប់មកយើងគ្រាន់តែចុចកន្លែងនេះបាទកន្លែងសញ្ញាព្រួយបាញ់ហ្នឹងគឺយើង comment ទទួលបានជោគជ័យហើយនេះក៏យើងទទួលបានពិន្ទុមួយផ្នែកទៀតដែរហើយមួយទៀតគឺយើងគ្រាន់តែចុចកន្លែងនេះដើម្បីធ្វើការផុសនៅរូបបាទឥឡូវឧទាហរណ៍ថាខ្ញុំផុសនៅរូបនេះមួយចុះចុចលើរូបហ្នឹងបន្ទាប់មកយើងចុចដានមកហើយយើងធ្វើការសរសេរជា title ក៏បានមិនសរសេរក៏បានបាទបន្ទាប់មកយើងចុចលើ public មកបាទនេះឃើញទេឥឡូវយើងធ្វើការផុសរូបទទួលបានជោគជ័យហើយ
បាទតើឥឡូវកុំឲ្យខានពេលយូរនៅត្រង់ចំណុចការចុះឈ្មោះនិងរបៀបនៃការលេងខ្ញុំធ្វើការបង្ហាញរួចហើយឥឡូវខ្ញុំនឹងធ្វើការបង្ហាញពីរបៀបនៃការដកលុយវិញសិនបាទដោយសារតែមានបងប្អូនច្រើនណាស់គាត់សូមនាំពរខ្ញុំធ្វើវីដេអូពីការដកលុយបាទឥឡូវយើងចុចមកកន្លែងនេះបាទកន្លែង profile របស់យើងចុចកន្លែងហ្នឹងមកបាទឲ្យបងប្អូនខ្លះដែលគាត់ឆ្ងល់ថាតើលុយនេះបន្ទុកនេះយើងធ្វើយ៉ាងម៉េចដើម្បីដូរទៅជាលុយបានតាំងក៏ពិតទៅបន្ទុកនេះវាឡើងអញ្ចឹងលុយគឺយើងបានស្រាប់ហើយបងប្អូនគ្នាកុំមើលនៅត្រង់ចំណុចនេះណាសម្រាប់បងប្អូនដែលឆ្ងល់ត្រង់ចំណុចនេះត្រូវតាមដានវីដេអូនេះឲ្យបានច្បាស់បន្តិចបាទឥឡូវនេះថាតើបន្ទុកនេះយើងមិនចាំបាច់ដូរទេខ្ញុំបញ្ជាក់ថាមិនចាំបាច់ដូរទេគឺវានឹងលោតទៅជាលុយស្រាប់ហើយដើម្បីឃើញលុយមិនមែនយើងមើលត្រង់ចំណុចនេះទេណានេះគឺជាចំណុចលុយមួយដែលយើងអាចធ្វើការដាក់លុយបញ្ចូលដើម្បីធ្វើការ upgrade account ឬក៏យើងធ្វើអ្វីផ្សេងៗគឺយើងត្រូវការលុយត្រង់ចំណុចនេះឥឡូវដើម្បីមើលឃើញលុយឬក៏ធ្វើការដកលុយយើងត្រូវកលេចមើលត្រង់ចំណុចខាងក្រោមបាទដែលមានពាក្យថា general setting បាទយើងចុចលើនឹងមកបាទនៅពេលដែលបងប្អូនទាំងអស់គ្នាចុចនៅលើពាក្យថា setting general setting ណាបងប្អូនទាំងអស់គ្នានឹងចូលមកទម្រង់បែបនេះអញ្ចឹងយើងគ្រាន់តែយកម្រាមដៃយើងចុចកន្លែងនេះទៅវិញមកហើយយើងធ្វើការ scroll ឡើងមកលើតិចមកបងប្អូនទាំងអស់គ្នានឹងឃើញកន្លែង balance របស់យើងណាយើងចុចនៅនឹងមកហើយសម្រាប់បងប្អូនដែលចង់ធ្វើការណែនាំសមាជិកបន្ថែមខ្ញុំសូមបញ្ជាក់តិចសិនបាទយើងចុចកន្លែងនេះ My affiliate ហ្នឹងយើងចុចនៅលើនឹងមកបងប្អូនទាំងអស់គ្នានឹងឃើញ link មួយហើយយើងគ្រាន់តែធ្វើការ copy link នេះ link របស់យើងគ្រាន់តែយកម្រាមដៃយើងសង្កត់មកហើយយើងអស់មកបាទហើយយើងយក share ចូលទៅកាន់ social media ផ្សេងឬក៏ទៅឲ្យមិត្តភ័ក្តិរបស់យើងផ្សេងទៀតដើម្បីគាត់ធ្វើការចុះឈ្មោះចឹងទៅណាបាទតើឥឡូវខ្ញុំ back ត្រឡប់ថយក្រោយវិញខ្ញុំដើម្បីធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាពីរបៀបនៃការដកលុយវិញបាទតើឥឡូវយើងចុចនៅលើ balance បាទយើងចុចលើ balance របស់យើងមកហើយចំនួនទឹកប្រាក់នេះនៅពេលដែលបងប្អូនទាំងអស់គ្នាចុច like ចុចអីហ្នឹងគឺលុយហ្នឹងគឺនឹងធ្លាក់មកត្រង់ចំណុចនេះណាយើងមិនមែនមើលនៅត្រង់ចំណុចកន្លែងបន្ទុកមិនទេណាបងប្អូនទាំងអស់គ្នានឹងយល់ហើយណានៅត្រង់ចំណុចនេះបាទឥឡូវដើម្បីធ្វើការដកលុយបានបងប្អូនទាំងអស់គ្នាត្រូវកលេចមកមើលត្រង់ចំណុចនេះដែលគេដាក់ថាបាទ withdraw method ហើយនៅត្រង់ចំណុចនេះគឺគេដាក់ថា PayPal យើងអាចធ្វើការដកលុយបានបាទតាមរយៈ PayPal ក៏បានតាម ABA Bank ក៏បានតាមគណនីវិញក៏បានដែរបាទឥឡូវដើម្បីធ្វើការដកលុយយើងត្រូវធ្វើការបំពេញព័ត៌មានសម្រាប់ការដកលុយមួយចំនួនសិនបងប្អូនគ្នាគ្រាន់តែចុចនៅលើ PayPal ហ្នឹងមកបាទហើយក៏បងប្អូនគ្នានឹងឃើញ bank នៅខាងក្រោមណាយើងចុចនៅលើ bank នឹងវិញមកបាទនេះនៅពេលដែលបងប្អូនគ្នាចុចនៅលើ bank បងប្អូនទាំងអស់គ្នានឹងឃើញទម្រង់បែបនេះឃើញទេបាទនេះគឺជាទម្រង់មួយដែលយើងត្រូវធ្វើការបំពេញហើយឥឡូវខ្ញុំសូមបញ្ជាក់តិចសិនកន្លែងនេះគឺគេដាក់ថាបាទ account number ហើយបងប្អូនគ្នានឹងឃើញអក្សរទូចមួយនេះអក្សរទូចនេះណាគេដាក់ ABA Bank ឬក៏វិញ account ណានៅត្រង់ចំណុចនេះគឺយើងបើសិនជាបងប្អូនគ្នាចង់ដកចូល account វិញយើងបំពេញនៅលេខទូរស័ព្ទដៃដែលយើងបានបង្កើតគណនីវិញមកណាហើយសម្រាប់ ABA យើងបំពេញកុង ABA របស់យើងមកគឺជាការស្រេចហើយណានៅត្រង់ចំណុចនេះណាបាទឥឡូវយើងកន្លែងមើលខាងក្រោមគឺគេដាក់ថា country បាទ country នេះគឺយើងត្រូវធ្វើការដាក់ Cambodia តែម្ដងណាឥឡូវខ្ញុំសូមបង្ហាញបាទយើងដាក់ Cambodia នឹងមកបាទយើងដាក់ Cambodia ចឹងមកហើយបន្ទាប់មកទៀតបាទខាងក្រោមបងប្អូនគ្នានឹងឃើញគេដាក់ថា your bank account បាទ account ឬក៏វិញ name មានន័យថាឲ្យយើងធ្វើការបំពេញឈ្មោះដែលយើងបានបង្កើតនៅលើកុងធនាគាររបស់យើងឲ្យទៀតថា ABA បងប្អូនគ្នានៅពេលដែលយើងទៅបង្កើតគឺគេបានសួរឈ្មោះរបស់យើងគេដាក់ឈ្មោះពិតប្រាកដរបស់យើងហើយសម្រាប់ធនាគារនីមួយៗយើងមិនអាចដាក់ឈ្មោះคล้ายៗបានទេណាអញ្ចឹងយើងធ្វើការដាក់ឈ្មោះយើងឲ្យត្រូវជាមួយនឹងអត្តសញ្ញាណប័ណ្ណមកហើយសម្រាប់គណនីវិញក៏អញ្ចឹងដែរវាអត់មានខុសគ្នាទេគឺយើងធ្វើការដាក់ឈ្មោះរបស់យើងឲ្យពិតប្រាកដមកដែលមាននៅលើកាតឬក៏ឈ្មោះដែលយើងបានចុះឈ្មោះជាមួយនឹងកុងធនាគារណាហើយបន្ទាប់មកគឺបងប្អូនគ្នានឹងឃើញគេនេះឃើញទេគេដាក់ថា Swift code ណា Swift code នេះគឺជា Swift code ដែលតំណាងទៅកាន់bank នីមួយៗបាទដូច ABA អីចឹងទៅណាបាទហើយខាងក្រោមវិញគឺគេឲ្យយើងធ្វើការបំពេញនៅ address អញ្ចឹងមានន័យថាគេឲ្យយើងធ្វើការបំពេញនៅទីតាំងរបស់យើងណាទីតាំងរបស់យើងបាទឥឡូវខ្ញុំសូមធ្វើការបំពេញព័ត៌មានរបស់ខ្ញុំតិចសិនបាទឥឡូវបងប្អូនទាំងអស់គ្នាឥឡូវព័ត៌មានរបស់ខ្ញុំបានធ្វើការបំពេញរួចរាល់អស់ហើយចំនួនទឹកប្រាក់របស់ខ្ញុំគឺនៅខាងលើ account number របស់ខ្ញុំគឺនៅខាងក្រោមលេខកុងធនាគារហើយ country គឺខ្ញុំដាក់ Cambodia បាទហើយឈ្មោះរបស់ខ្ញុំគឺឈ្មោះកុងធនាគារដែលខ្ញុំបានដាក់ឈ្មោះណាបាទគឺឈ្មោះរបស់ខ្ញុំតែម្ដងហើយ Swift code នេះសម្រាប់បងប្អូនដែលប្រើប្រាស់នៅគណនីវិញបងប្អូនទាំងគ្នាអាចសួរទៅខាងគណនីវិញណាបាទសួរអាចឆាតទៅសួរខាងវិញទៅបាទហើយសម្រាប់ ABA បងប្អូនទាំងគ្នាអាចដាក់បានបាទគឺ ABA AK HPP ណាហើយបើសិនជាបងប្អូនគ្នាយកសម្រាប់បងប្អូនដែលប្រើប្រាស់ ABA បងប្អូនគ្នាអាចដាក់មកដូចគ្នាមកមិនជាបញ្ហាទេ
បាទតែប៉ុណ្ណឹងមកគឺយើងទទួលបានជោគជ័យក្នុងការបំពេញព័ត៌មានរបស់យើងហើយបាទតើឥឡូវចំណុចចុងក្រោយដែលយើងត្រូវធ្វើបន្ថែមណាបាទយើងគ្រាន់តែចុចលើពាក្យថា request withdraw បាទយើងចុចនៅលើនឹងមកបាទដើម្បីធ្វើការដកលុយអូខេបងប្អូនទាំងអស់គ្នាបាទឥឡូវនេះការ request របស់យើងទទួលបានជោគជ័យហើយសម្រាប់ការដកលុយខ្ញុំបានសួរទៅខាងម្ចាស់ app ដែរគាត់បានបញ្ជាក់ថាប្រហែលជាខ្ទង់2ថ្ងៃទៅ3ថ្ងៃណាសម្រាប់ការដកលុយហើយការដកលុយនេះបងប្អូនទាំងអស់គ្នាគឺគេត្រូវពិនិត្យមើលទៅលើ account របស់យើងដែរថាតើ account របស់យើងនេះបានធ្វើត្រូវលក្ខខណ្ឌរបស់ app ដែរឬក៏អត់ឬក៏យើងនឹងធ្វើការលេងដើម្បីខ្លែងបន្លំដើម្បីទទួលបានលុយអញ្ចឹងទៅណាបើសិនជាបងប្អូនគ្នាបន្លំក្នុងការទទួលបានលុយបងប្អូនទាំងអស់គ្នានឹងមិនទទួលបានទឹកប្រាក់ក្នុងការលេងជាមួយនឹង app មួយនេះទេអញ្ចឹងយើងត្រូវធ្វើការលេងដែលមានភាពស្មោះត្រង់ដោយសារតែការលេងរបស់យើងនេះយើងចុច like រូប comment រូបនឹងគឺមានលក្ខណៈងាយស្រួលទេបាទគឺដូចលេង Facebook អញ្ចឹងបាទប៉ុន្តែគ្រាន់តែយើងទទួលបានលុយអញ្ចឹងទៅណាសម្រាប់ចំនួនទឹកលុយនៅពេលដែលទឹកលុយមកដល់ខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាតែម្ដងណាបាទខ្ញុំនឹងធ្វើការបង្ហាញបាទឥឡូវបងប្អូនទាំងអស់គ្នាបាទឥឡូវនេះលុយដែលខ្ញុំបានធ្វើការដកជាមួយនឹង app របស់ខ្មែរយើងណាបាទឥឡូវគឺបានធ្លាក់មកដល់ហើយបាទព្រឹកមិញគឺខ្ញុំបានធ្វើការដកនៅម៉ោងប្រហែលជាខ្ទង់8បាទ8ព្រឹកហើយនៅពេលនេះប្រហែលជាខ្ទង់ម៉ោង 11:50 បាទនេះម៉ោង 11:50 នាទីលុយនេះគឺបានធ្លាក់ចូលទៅក្នុងកុងធនាគារ ABA របស់ខ្ញុំហើយបាទការដកលុយនេះគឺដកបានលឿនមែនតើបងប្អូនទាំងអស់គ្នាបាទនេះគឺជាអ្វីដែលខ្ញុំចង់បង្ហាញទៅកាន់បងប្អូនទាំងអស់គ្នាថា app របស់ខ្មែរយើងមួយនេះគឺយើងលេងងាយស្រួលមែនតើហើយការដកលុយក៏យើងដកបានយ៉ាងពិតប្រាកដដែរបាទនេះគឺបងប្អូនទាំងអស់គ្នាបែរជាឃើញហើយបាទគឺឈ្មោះអ្នកដែលផ្ញើមកហ្នឹងគឺកងបាទបូរ៉ាបាទរស្មីបាទឲ្យបងប្អូនទាំងអស់គ្នាប្រហែលជាឃើញហើយបាទចំនួនទឹកប្រាក់របស់ខ្ញុំហ្នឹងគឺ50បាទ$5.44 សេនឥឡូវយើងចូលទៅមើលនៅក្នុង app របស់យើងវិញបាទនេះបងប្អូនទាំងអស់គ្នាចំនួនដែលយើងបានដកហ្នឹងគឺបានធ្វើការ approve ហើយណាបាន approve ហើយចំនួនដកនេះឃើញទេបាទគឺ$55.44 សេនណាបាទឥឡូវបងប្អូនទាំងអស់គ្នាបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទវីដេអូចុងក្រោយនេះខ្ញុំគ្រាន់តែចង់បង្ហាញថាចំនួនទឹកប្រាក់ដែលយើងបានដកនេះគឺទទួលបានយ៉ាងពិតប្រាកដតែម្ដងបាទតោះឥឡូវបងប្អូនគ្នាសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅក្នុងវីដេអូក្រោយបន្តទៀតបាទ